្ញុំបានបញ្ជាក់ហើយការធ្វើរបងនៅលើពិភពលោកតើមានប្រមាណកន្លែងទៅហើយតើយើងត្រូវធ្វើរបងបើសិនជាមានលុយធ្វើរបងយើងត្រូវធ្វើផ្លូវល្អឲ្យល្អនៅតាមព្រំដែនទាំងខ្សែក្រវ៉ាត់ព្រំដែននិងផ្លូវពាណិជ្ជកម្មហើយធ្វើសាលារៀនធ្វើមន្ទីរពេទ្យធ្វើផ្ទះឲ្យបានល្អល្អសម្រាប់ប្រជាជនរស់នៅតាមព្រំដែននោះទើបជាការត្រឹមត្រូវជាងបង្កើនកិច្ចសហប្រតិបត្តិការផលិតឲ្យបានច្រើនដើម្បីនាំចេញទៅកាន់ប្រទេសវៀតណាមដែលមានប្រជាជនជាង100លាននាក់និងទៅកាន់ប្រទេសឡាវទោះបីថាប្រជាជនតិចជាងយើងតែយើងក៏មានទីផ្សារមួយដែលនៅជិតខាងខ្លួនយើងផលិតឲ្យបានល្អដើម្បីនាំចេញទៅប្រទេសថៃដែលមានប្រជាជនប្រមាណ70លាននាក់ហើយក៏ជាទីផ្សារមួយរបស់យើងផងដែរនេះហើយជារបៀបអភិវឌ្ឍយើងត្រូវប្រែក្លាយខ្សែព្រំដែនរបស់ប្រទេសយើងឲ្យទៅជាខ្សែព្រំដែនសន្តិភាពមិត្តភាពសហប្រតិបត្តិការនិងការអភិវឌ្ឍប្រសើរជាងការវាយគ្នាដោយក្នុងទសវត្ស50ទសវត្ស70 60និងទសវត្ស70ដែលពេលនោះមានការវាយគ្នាដែលមិនអាចប្រជាជនអាចរស់នៅតាមព្រំដែនបានឥឡូវប្រជាជនយើងកំពុងធ្វើស្រែចម្ការនិងរហូតទៅដល់មានសេវាកម្មផ្នែកទេសចរកាស៊ីណូនៅតាមតំបន់ព្រំដែនតើឲ្យពួកគាត់រត់សារជាថ្មីម្ដងទៀតឬឲ្យពួកគាត់រស់នៅសូម្បីតែបងប្អូនមួយចំនួនដែលចូលរួមបាតកម្មនៅឯប្រទេសក្រៅក៏មានបងប្អូនមួយចំនួនមានសាច់ញាតិបងប្អូននៅក្នុងប្រទេសហើយនៅគៀកខ្សែព្រំដែនតើឲ្យពួកគាត់រត់លូនសារជាថ្មីម្ដងទៀតបោះបង់ចោលផ្ទះសម្បែងដីធ្លីសារជាថ្មីម្ដងទៀតដោយសង្គ្រាមឆ្នាំ1970ដល់ឆ្នាំ1975និងពី75ដល់ឆ្នាំ1979 Today ISP get connected